ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះបានកង់ថ្មីឲ្យសមាទៀតហើយលើនេះកង់នេះគឺខ្ញុំទិញខោទំនោមបានអញ្ចឹងណាបងប្អូនហើយទៅយកមកថ្មីអញ្ចឹងទៅរៀងតឹងដោយសារប្រាំងខាងមុខហ្នឹងគេដាក់ខុសអញ្ចឹងណាបងប្អូនចង់ចាប់ដើមមូលសេរីឲ្យកូនអញ្ចឹងទៅតែគាត់បានអត់តន់ចេះជិះទេគាត់បានធម្មតាអត់ហ៊ានអង្គុយលើកង់ហ្នឹងទៀតខ្លាចដួលអត់តន់ស្ទាត់ជំនាញចាំមើលឥឡូវហ្នឹងគាត់2ថ្ងៃទៀតពីថ្ងៃទៀតគឺបាន2ខួបហើយចាំមើលអាយុប៉ុន្មានបានគាត់អាចនឹងជិះកង់នឹងបានអញ្ចឹងណាបងប្អូនហើយកង់នេះគឺបានរង្វាន់ពីខោទឹកនោមហើយគេមានពីរពណ៌តែខ្ញុំយកពណ៌ខ្មៅអញ្ចឹងណាបងប្អូនពណ៌ខ្មៅមើលទៅរៀងលិចនេះដែរអញ្ចឹងណាក៏យកពណ៌ខ្មៅហើយគេចាំជិះគេណាតែសូត្រតែចេះជិះអីអត់ចេះជិះទេហើយក៏អត់ហ៊ានជិះដែរឲ្យឡើងទៅភ័យភ័យទាចុះវិញអញ្ចឹងណាបងប្អូនហើយបើថាបដើវិញលឿនហ្មងបដើលើកអីនឹងដឹងតែលឿនហ្មងជំនាញមកគេហ្នឹងម៉ាម៉ាភ័យភ័យចាំមើលថាពេលណាឲ្យអាចជិះបានអញ្ចឹងណាបងប្អូនហើយជាមួយខ្ញុំសាក់បរៀនគាត់ជិះបន្តិចម្ដងបន្តិចម្ដងអញ្ចឹងណាតែនៅតែអត់ហ៊ានជិះតដែរហ្នឹងគេថាគេអត់ហ៊ានជិះទេគេសុកចិត្តអើយបដើវិញអញ្ចឹងណាបងប្អូនតែប្រហែលជាអាចនឹងតម្លាក់កែបចុះបន្តិចដោយសារតែយើងអត់មានសោមួលកែបនឹងហើយនឹងមួលអាកង់ពីរខាងក្រោយដើម្បីទប់នឹងឲ្យវារៀងស្មើអញ្ចឹងណាវានៅអត់សូវស្មើគ្នាតែអញ្ចឹងវាផ្អៀងចុះផ្អៀងឡើងដល់ធ្វើឲ្យគាត់ភ័យអញ្ចឹងណាបងប្អូនអញ្ចឹងបានតែបដើហ្នឹងទៅនឹងកាលបានចេះជិះទេOK បងប្អូនវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយ។